បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បីចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទសិនជាបងប្អូនគ្នាចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមស្វែងរកពាក់ព័ន្ធនឹងមេរៀន YouTube ឆ្នាំ2021បាទនេះជាYouTube ឆ្នាំ2021សម្រាប់បងប្អូនគ្នាបើសិនជាចង់រកម៉ោងសូមចូលមកកាន់ playlist សម្រាប់រកម៉ោងរកសាប់តែខ្លួនឯងបើសិនជាករណីខ្លះបងប្អូនមានបញ្ហាសូមចូលមកកាន់ warning message បាទពាក់ព័ន្ធនឹងការទិញលក់ channel បងប្អូនគ្នាត្រូវតែមើលមេរៀននេះណាបងប្អូនគ្នាខ្ញុំ alert បងប្អូនគ្នាដើម្បីការពារករណីមួយណាដែលកើតឡើងដោយចៃដន្យបាទបើសិនជាបងប្អូនគ្នាដល់ថ្ងៃស្នើសុំ monetize សូមចូលមកកាន់ playlist របស់ channel សមាគមកម្ពុជាពាក់ព័ន្ធនឹងការស្នើសុំ monetization របស់ YouTube ការបើករកលុយជាមួយ YouTube ករណីមាន copyright បាទសូមចូលមកកន្លែងនេះបាទនិយាយទៅគឺឆ្នាំ channel សមាគមកម្ពុជាមានគ្រប់ចំណុចគ្រប់កម្រិតសម្រាប់បងប្អូនអស់គ្នាដែលចង់សិក្សាក៏ដូចជាសិក្សាបន្ថែមបាទអរគុណច្រើនចឹងកុំភ្លេចណាចូលទៅកាន់ channel សមាគម YouTube កម្ពុជាដើម្បី click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទថ្ងៃនេះខ្ញុំមាន channel ច្រើនមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាបាទជាការណែនាំសម្រាប់បងប្អូនក្នុងថ្ងៃចូលឆ្នាំចិននេះតែម្ដងបាទបាទ channel ទី1ឈ្មោះថាយុវដែតបាទ channel យុវដែតគឺជា channel មួយដែលធ្វើលក្ខណៈបែប vlog បាទនេះមានការដំណើរកំសាន្តមានកំ pleng ផងមានអាដៃណែផងទៅណាបាទហើយបងប្រុសក៏ជាអ្នកលក់កាបូបខ្សែក្រវ៉ាត់បោះដុំនៅខាងប៉ោយប៉ែតផងដែរបើសិនជាបងប្អូននេះចង់ទិញកាបូបស្អាតស្អាតស្បែកសុតខ្សែក្រវ៉ាត់ស្បែកបាទសុតសុត 100% ណាបងប្អូននេះសូមតាក់ទងទៅកាន់បងប្រុសយុវដែតដើម្បីទទួលបាននៅ Subscribe ពីបងប្រុសផ្ទាល់ផងហើយបងប្អូនអាចទំនាក់ទំនងគាត់ក្នុងការទិញរាយក៏បានបោះដុំក៏បានបាទផ្ញើមកដល់ផ្ទះបងប្អូននរគ្នាក៏បានដែរបាទទិញ1ក៏បានទិញ2ក៏បានទិញ 100% ក៏បានបាទលក្ខណៈមួយក៏ហៅថាបោះដុំនឹងលក់រាយបាទអញ្ចឹងបើសិនជាបងប្អូននរគ្នាចង់បានខ្សែក្រវ៉ាត់ស្អាតស្អាតល្អល្អបាទ brand បងប្អូននរគ្នាអាចតាក់ទងបងប្រុសផ្ទាល់បានបាទការពារពី online ផ្សេងផ្សេងគាត់លក់ផលិតផលដែលចាប់ឆាយឬក៏ផលិតផលคล้ายคล้ายណាបងប្អូននរគ្នានេះជាការ recommend សម្រាប់បងប្អូនគ្នាទៅលើបងប្រុសយុវដែតបាទនៅខាងប៉ោយប៉ែតបាទអរគុណច្រើនចាំ complete ណាគ្រប់ត្រួត channel បងប្រុសទាំងអស់គ្នាក៏ដូចជាទំនាក់ទំនងគាត់ក្នុងការបើកនៅចំនួន online ក៏បានលោកមកបោះដុំក៏បានបាទអរគុណច្រើនបាទ channel ទី2ឈ្មោះថាបងរៀន YouTube បាទបងប្អូនគ្នាពិតជាស្គាល់បរោះសង្ហាបាទតិចទៀតអស់ហងសុយហើយការប្រពន្ធវាយចេញមួយទៀតហើយបាទអរគុណច្រើននិយាយលេងចាអធិស្ឋានបងបាទលោកគ្រូនឹងចិត្តរៀបអភិភិយក្នុងពេលឆាប់ឆាប់នេះហើយបាទបច្ចុប្បន្នលោកគ្រូនៅប្រទេសកម្ពុជាដែលមិនទាន់ត្រឡប់ទៅប្រទេសថៃវិញទេបាទអញ្ចឹងបងប្អូននេះដែលចង់សិក្សាពាក់ព័ន្ធនឹង YouTube អាចតាក់ទងលោកគ្រូបានដែលលើ channel ថ្មីរបស់លោកគ្រូគឺបងរៀន YouTube ហើយបើសិនជាបងប្អូននេះមានបញ្ហាពាក់ព័ន្ធនឹង pin code បាទអាចតាក់ទងលោកគ្រូបានដើម្បីដោះស្រាយនៅការស្នើយក pin code បាទអូខេទាំងពាក់ព័ន្ធនឹងការ error two step ក៏លោកគ្រូជួយដោះស្រាយយក pin code ក៏លោកគ្រូជួយបាទនេះគឺជាសេវាកម្មសម្រាប់បងប្អូន YouTube យើងករណីខ្លះយើងមានលុយហើយមិនអាចដកបានស្នើសុំបរាជ័យ2 3ដងធ្វើមិនបានអាចតាក់ទងលោកគ្រូបានដើម្បីដោះស្រាយបាទអរគុណនេះជាដៃគូរបស់ខ្ញុំក្នុងឆ្នាំនេះលុយចាំងតាំងពីដើមមកគឺជាដៃគូល្អសម្រាប់ support គ្នាក្នុងការជួយបងប្អូនខ្មែរដើម្បីសិក្សានិងការស្វែងរកគន្លឹះដំណោះស្រាយនៅលើ YouTube ដើម្បីឲ្យបងប្អូនយើងទទួលបានលុយចំណូលមកពីក្រៅប្រទេសចូលមកកម្ពុជាយើងដើម្បីបង្កើននៅសេដ្ឋកិច្ចបាទនិយាយទៅគឺជាការសហការជួយបងប្អូនអស់គ្នាបាទបើសិនជាបងប្អូនមានបញ្ហាអាចតាក់ទងលោកគ្រូបានដើម្បីដោះស្រាយនៅបញ្ហាដែលបងប្អូនកំពុងតែពិបាកនឹងដោះបាទអរគុណច្រើនកុំភ្លេចណាចូលទៅកាន់ Channel លោកគ្រូដើម្បីរៀនផងដើម្បី Subscribe ដើម្បីស្គាល់លោកគ្រូដើម្បីដោះស្រាយនៅ YouTube បងប្អូនអស់គ្នាបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា USKKC បាទ USKKC គឺជា channel មួយនៅសហរដ្ឋអាមេរិកបាទលោកពូបានចែករំលែកនៅចំណេះដឹងសម្រាប់បងប្អូនអរគ្នានៅពេលដែលបងប្អូននេះបានទទួល monetize បើសិនជាបងប្អូនលក្ខណៈបែប vlog បែបអ្វីក៏បានដែរព្យាយាម live stream បាទព្យាយាម live stream ដើម្បីភ្ជាប់ទំនាក់ទំនងបងប្អូនយើងបន្តទៀតបាទ
ការបើក live stream គឺជាចំណុចពិសេសមែនទែនគឺធ្វើឲ្យ channel បងប្អូននេះកាន់តែថិតថេរមានថាយើងជាម្ចាស់នៅក្នុង channel នេះផ្ទាល់យើងមានមុខនៅក្នុង channel នេះផ្ទាល់យើង live បានរយៈពេលយូរនៅក្នុង channel បាទអញ្ចឹងធ្វើឲ្យយើងកាន់តែមានភាពខ្លាំងក្លានៅលើ channel យើងតែម្ដងពិសេសជាងគេអ្នកដែលចង់យក channel មកកាប់ដាវឬកាប់សាច់អីក៏បានដែរបាទដើម្បីធ្វើឲ្យ channel កុំឲ្យដាច់ monetize លឿនបាទសូមព្យាយាម live stream នៅក្នុងក្នុងchannel របស់យើងឲ្យបាន 3-4 វីដេអូហើយយើងចាប់ផ្ដើមយកវិធីសាស្ត្រមួយដែលយកមកកាប់បាទពេលនោះហើយដែលធ្វើឲ្យ channel បងប្អូននេះមិនសូវដាច់បាទមិនសូវដាច់មានចកម្មទេដោយសារយើងជាម្ចាស់នៅក្នុង channel នោះបានច្រើនវីដេអូបានច្រើន view ពេលនោះហើយដែលធ្វើឲ្យ channel បងប្អូននោះនេះថិតថេរបានយូរជាងធម្មតាបាទអរគុណច្រើនអញ្ចឹងកុំភ្លេចណាតាក់ទងលពូនៅសហរដ្ឋអាមេរិកដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្តគួរឈ្មោះថា GO គឺជា channel មួយដែលបង្ហាញបងប្អូនអំពី blog បាទក្មេងៗគាត់កំណែកំសាន្តបាទនេះហើយដែលជាស្នាដៃបងលោកប៉ាអ្នកម៉ាក់ដែលគាត់ព្យាយាមនៅគេហៅថារក្សានៅអនុស្សាវរីយ៍ក៏ដូចជាវីដេអូកូនកូនបងប្អូនគ្នានៅក្នុង YouTube តទាំងដែរហើយថ្ងៃក្រោយនៅពេលដែល channel បងប្អូនគ្នាទទួលបានជោគជ័យប្រាក់ទាំងអស់នោះគឺជាប្រាក់សន្សំសម្រាប់កូនកូនបងប្អូនអស់គ្នាផងដែរបាទថតរូបគាត់ផុសទៅកាន់ channel YouTube ហើយទី1ទី2ទៀតធ្វើឲ្យចំណេះដឹងរបស់គាត់កាន់តែកើនព្រោះបងប្អូនត្រូវការដឹកនាំឲ្យគាត់រៀនដឹកនាំឲ្យគាត់សម្ដែងពេលនោះធ្វើឲ្យការគិតការច្នៃប្រឌិតរបស់កូនកូននឹងកើនមួយកម្រិតបាទអរគុណច្រើនអញ្ចឹង complete control channel GO ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងដែរបាទ channel បន្តឈ្មោះថាថេងចន្ទថនបាទថេងចន្ទថនគឺជា channel មួយដែលល្អសម្រាប់បងប្អូនអរគ្នាបាទដែលគេហៅថា motivate បាទ motivate បែបសាសនាប៉ុន្តែយើងសាសនាទាំងអស់ថាតែល្អប៉ុន្តែយើងគួរតែស្ដាប់ថាតើចំណុចណាល្អយើងយកចំណុចណាដែលមិនល្អយើងកុំយកអីក៏បានដែរអត់អីទេនិយាយទៅគឺសាសនាអត់មានប្រកាន់បាទចំណេះដឹងត្រូវតែយល់ដឹងគ្រប់កលៈទេសៈគ្រប់មជ្ឈដ្ឋានទាំងអស់បាទនេះគឺជាការចែករំលែកមួយនៅការថាជីវិតពិតក៏ដូចជាវប្បធម៌ក៏ដូចជាសិល្បៈនិយាយទៅគឺសាសនាទាំងអស់សុទ្ធតែអប់រំយើងឲ្យដើរផ្លូវល្អទាំងអស់បាទសំខាន់យើងត្រូវចេះចាប់នៅចំណុចដែលល្អបាទអរគុណច្រើនអញ្ចឹង complete control channel ថេងចន្ទថនដើម្បីទទួលបាន subscribe ពីបងប្រុសផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថា Cambodia Guy TV បាទ Cambodia Guy TV គឺជា channel មួយដែលបង្ហាញអំពី tourism បាទករណីខ្លះឈ្មោះ channel គ្រាន់តែចេញមកក៏ដឹងថា channel ធ្វើពីអីដែរបាទស្អាតមែនទែនជាមួយនឹងក្បូរក្បាច់រចនាប្រាសាទបុរាណខ្មែរបាទអីនេះស្អីគេហ្នឹងនេះស្អាតស្អីគេសាត់អីគេមកអត់ស្គាល់បាទអរគុណនេះគឺជា channel ល្អមួយសម្រាប់បងប្អូនអ្នកគ្នាដែលបង្ហាញពីអរិយធម៌វប្បធម៌ខ្មែរយើងដល់សកលលោកផងដែរបាទអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នាគាំទ្រ channel បងស្រីបាទ Cambodia Guy TV ដើម្បីលើកស្ទួយនៅវប្បធម៌ក៏ដូចជាបង្ហាញនៅអរិយធម៌ទៅកាន់ប្រទេសក្រៅដើម្បីបង្ហាញនៅទេសចរឲ្យគេចូលមកកាន់ប្រទេសខ្មែរយើងផងដែរបាទអរគុណបាទជួយមើលទាំងអស់គ្នាដើម្បីឲ្យក៏ជួយ share ដែរដើម្បីឲ្យបរទេសចូលមកកម្ពុជាយើងច្រើនចំណូលកាន់តែច្រើនសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា Real Visna Food Cambodia Video បាទ Real Visna Food Video គឺជា channel មួយដែលបង្ហាញពីការធ្វើម្ហូបបាទហើយភាគច្រើន channel បងប្រុសគាត់ connect ជាមួយនឹងបរទេសអញ្ចឹងបងប្អូននេះអាចទៅស្គាល់បងប្រុសបានដើម្បីទទួលបាន subscribe ពីគាត់ផ្ទាល់ហើយក៏អាចនឹងទទួលបាន subscribe មកពីក្រៅប្រទេសផងដែរនៅពេលដែលបងប្អូននេះព្យាយាម comment ព្យាយាម comment ជាភាសាបរទេសល្អជាងជាភាសាខ្មែរយើងដើម្បីឲ្យបរទេសចូលមកទស្សនាណានៅ channel បងប្អូនគ្នាអរគុណនេះជាការ recommend ទេយើងមិនមែនថាប្រកាន់ថាត្រូវតែប្រើតែភាសាជាតិឬក៏ភាសាបរទេសទេអត់ទេបើសិនជាយើងចង់បាននៅបរទេសចូលមកកាន់ channel បងប្អូននេះត្រូវតែប្រើប្រាស់នៅភាសាបរទេសបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា SP Monster Truck បាទ SP Monster Truck គឺជា channel មួយដែលធ្វើអំពី kit content បាទសួរថា kit content តើរកលុយបានដែរឬទេបាទ kit content គឺរកលុយបានធម្មតាប៉ុន្តែបើសិនជាការ recommend ផងខ្ញុំគឺកាលណាដែលយើងមិនទាន់បាន 1k subscribe ទេកុំអាប់ដាក់ channel យើងជា kit content ព្រោះនៅពេលដែលយើងដាក់ kit content គេអត់អាច comment ចូលទៅកាន់ channel យើងទេអញ្ចឹងយើងពិបាកនឹងទទួលបាន subscribe មែនទែនព្រោះ
ភាគច្រើនបើសិនជាយើងអត់ទាន់បានមួយខេអញ្ចឹងយើងត្រូវការដោះដូរនៅជាមួយនឹង Subscribe បងប្អូនយើងអញ្ចឹងកាលណាយើងបិទ comment គឺគេអាច Subscribe ទេកន្លែងហ្នឹងបាទតែយើងបានអ្នកមើលពិតប្រាកដបាទប៉ុន្តែមុននឹងដល់កន្លែងហ្នឹងយើងត្រូវបើកនៅមូលដ្ឋានគ្រឹះយក 1,000 Subscribe សិនអញ្ចឹងកុំអាបិទណាកុំអា set channel for kid បាទព្រោះ channel យើងក៏មិនទាន់មាន kid មើលច្រើនដែរអញ្ចឹងវាមិនសូវប៉ះពាល់ដល់ policy របស់ kid content ទេបាទអរគុណនេះជាការ recommend ណាយកល្អបើកសិនចាំគ្រប់ 1K ចាំបិទក៏បានដែរអត់អីទេបាទអរគុណច្រើនឆ្នាំបន្ទាប់គឺឈ្មោះថានុនចាស្វិតប្រូបាទនុនចាស្វិតប្រូគឺជាឆ្នាំមួយដែលបង្ហាញអំពីអីហាលើចេះលេងហ្គេមមងសាយទៀតណោះដល់រដូវមងសាយណែនុនចាស្វិតបើសិនជាអោដាក់ keyword មងសាយណាសរសេរមងសាយមួយទៀតឬក៏ Chinese Dragon មួយទៀតហ្នឹងມັນល្អណាអូខេមងសាយយើងហ្នឹងភាគច្រើនមិនសូវវាយទេប៉ុន្តែយើងដាក់ថា Chinese Dragon មកគឺអាចមាន keyword ទៅលើប្រទេសចិនបាទអរគុណច្រើនអញ្ចឹងមកហ្នឹងគំភ្លេចណាគ្រប់ត្រនៅ channel នុនចាស្វិតដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយក៏ទទួលបាននៅការមើលលេងហ្គេមឥឡូវចេះបង្ហាញហ្គេមនុនចាទៀតនុនចាអីយំងសាយបាទអរគុណបាទ channel បន្តគឺឈ្មោះថា PSPKH គឺជា channel មួយដែលល្អសម្រាប់បងប្អូនគ្នាគឺបងស្រីគឺជាអ្នកដែលបង្ហាញពាក់ព័ន្ធនឹងការជួសជុលទូរស័ព្ទជាមួយនឹង tour នៅក្នុងប្រទេសកម្ពុជាយើងផងដែរបាទអញ្ចឹងបងប្អូនកុំភ្លេចណាចូលទៅកាន់ channel PSPKH ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយទទួលបាននៅការរាប់អានគ្នាទៅលើប្រព័ន្ធ YouTube ផងដែរបាទក៏ប្រាប់ខ្ញុំហើយគាត់ថាសាប់គេនឹងសឹកមេដៃឥឡូវបាទ channel បន្តគឺឈ្មោះថា Chai Sreng បាទ Chai Sreng គឺជា channel មួយដែលបង្ហាញអំពីការញ៉ាំអាហារពាក់ព័ន្ធនឹង vlog tour ផងដែរហើយខ្ញុំសរសើរមែនទែនចំពោះវីដេអូមួយនេះដែលបងប្រុសបានចែករំលែកនៅកន្លែងទីកំសាន្តនៅក្នុងខេត្តបន្ទាយមានជ័យបាទគឺជាវត្តអារាមនៅលើកំពូលភ្នំតែម្ដងបាទយើងមើលក្នុងវីដេអូរបស់គាត់ដែលបង្ហាញពាក់ថតវីដេអូមកស្អាតមែនទែនបាទនិយាយទៅគឺថាបើសិនយើងអត់ដឹងគឺថាប្រទេសគេប៉ុន្តែបងប្រុសបានចែករំលែកនៅវីដេអូមួយនេះល្អមែនទែនសម្រាប់បងប្អូនពលរដ្ឋខ្មែរយើងដែលគាត់មិនបានទៅដល់តំបន់នោះបាទចឹងកុំភ្លេចណាគាំទ្រ channel បងប្អូនទាំងអស់គ្នាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយទទួលបាននៅរូបភាពស្អាតស្អាតដែលគាត់ថតមកបង្ហាញបងប្អូននេះផងដែរបាទ channel បន្តទៀតឈ្មោះថាសុខុមរីតាបាទសុខុមរីតាគឺជា channel មួយនៅសហរដ្ឋអាមេរិកដែលបង្ហាញពាក់ព័ន្ធនឹង vlog បាទការរស់នៅក៏ដូចជាការកំសាន្តរបស់គាត់នៅទីរមណីយដ្ឋានក៏ដូចជាដំណើរកំសាន្តនៅទីតាំងផ្សេងៗនៅក្នុងប្រទេសសហរដ្ឋអាមេរិកផងដែរអញ្ចឹងបងប្អូនកុំភ្លេចណាគាំទ្រ channel សុខុមរីតាជាមួយនឹងបងប្អូនស្រីដែលចែករំលែកបាទនិយាយទៅស្អាតដែរម្ចាស់ channel បាទអរគុណច្រើនអញ្ចឹងកុំភ្លេចណាគាំទ្រជាមួយនឹងសុខុមរីតាទាំងអស់គ្នាបាទ channel បន្ទាប់ទៀតគឺឈ្មោះថា Win Novel KH បាទ Win Novel KH គឺជា channel ដែលលោកគ្រូបានបង្ហាញពាក់ព័ន្ធនឹងរឿងប្រឡោមលោកបាទឥឡូវនេះបានបង្ហាញរឿងមួយទៀតហើយឈ្មោះថាសំណប់ចិត្តបាទអាយ៉ាចិត្តដល់ថ្ងៃ14កុម្ភៈលោកគ្រូដាក់រឿងមកឆ្ងាញ់ហ្មងនេះសំណប់ចិត្តបាទ keyword សំណប់ចិត្តគឺជា keyword មួយដែលផ្ទុះកាលពីប្រមាណខែមុនប៉ុន្តែឥឡូវចាប់ផ្ដើមចេញរឿងពាក់ព័ន្ធនឹងសំណប់ចិត្តហើយបាទសង្ឃឹមថាបងប្អូនទាំងនេះនឹងគ្រប់គ្រងរឿងប្រឡោមលោករបស់លោកគ្រូហើយក៏ទទួលបាននឹង subscribe ពីលោកគ្រូផ្ទាល់ផងដែរបាទអរគុណបាទ channel បន្តទៀតឈ្មោះថាគិនចរិយាបាទគិនចរិយាគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង vlog និងការធ្វើម្ហូបបាទដំណើរកំសាន្តផ្សេងផ្សេងដែលចែករំលែកនៅទេសភាពទីតំបន់ប្លែកប្លែកស្អាតស្អាតសម្រាប់បងប្អូនអរគ្នាផងដែរហើយបងប្អូនអរគ្នានឹងទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទអរគុណច្រើនសង្ឃឹមថានឹងគ្រប់គ្រងទាំងអស់គ្នាបាទ channel បន្តទៀតគឺឈ្មោះថាសុកហេង lifestyle បាទសុកហេង lifestyle គឺជា channel មួយដែលនៅសហរដ្ឋអាមេរិកទៀតហើយបងប្អូនគ្នាបាទគ្រូដុល្លារឆ្វាក់តែសហរដ្ឋអាមេរិកតែម្ដងមួយរដូវចូលឆ្នាំនេះគឺសុទ្ធតែសហរដ្ឋអាមេរិកដែលធ្វើការ promote អញ្ចឹងបងប្អូនគ្នាគឺជាការណែនាំមួយល្អសម្រាប់បងគ្នាដែលទទួលបាន subscribe មកពីប្រទេសក្រៅផ្ទាល់បាទហើយជា VPN ល្អសម្រាប់បងគ្នាដែលចង់បានពាណិជ្ជកម្មថ្លៃថ្លៃបាទកន្លែងហ្នឹងគឺយើងត្រូវទៅតែម្ដងបាទមិនទៅមិនបានទេហើយកុំភ្លេចណាចូលទៅកាន់ channel បងស្រីមើលឲ្យបាន5នាទីបាទមើលឲ្យបាន5នាទីទៅបច្ចុប្បន្នណាបងគ្នាកុំមើលតិចពេកមើលតិចពេកជួនកាលសាប់នឹងបាត់ទៅវិញយើងមិនបានដកទេប៉ុន្តែ YouTube វាមិនរាប់បាទ system វាដកចេញទៅវិញ
โอเคได้สายยังมือหายยังมาอ่อนมาตลอดมามือไว้จังจุงการวิ่งรอบเอาทีจังพี่เยี่ยมมือบ้านยูติเตอร์หายยังคลิกไลค์คอมเมนต์ในคลองชาแนลก่อนนั่งตัวบ้านสับสกายปีมิจฉาชาแนลวิ่งผ่องได้บ้านชาแนลบัดตัวเตี้ยคือชุมพะบองทมรอยหกมใบบ้านก็ชุมพะชาแนลก็คลังได้บ้านจูนโปบองพอนที่ยังคลองตัวเดิมชาแนลทำไมนี่ตัวบ้านสกายซ็อกบ้านมีเลียบมีใจโจ๊กใจในเลือดวิสัยยูทูบถึงออกนี่บ่าคอมเพล็กซ์คอนโทรลชแนลจังไรคือบองทมรอยหงใบได้ตัวบ้านสับสกายปีมาจากชแนลตัวให้กับเราเสียยื่นโจ๊กใจในเลือดวิสัยยูทูบถึงออกนี่บ่าออกคอนทราสคำแทนบองฟอนในหนึ่งคอนโทรลถึงออกนี่ช่วยคือถึงออกนี่ตัวบ้านโจ๊กใจถึงออกนี่ในเลือดวิสัยยูทูบบ่าออกคอนเทนเบียจุกนี้วิดีโอไกรคอมเพล็กซ์คลิกสับสกายในเลือดชแนลสมาคมยูทูบกัมพูชาบ๊ายบาย